Nisat, Potaka Sagar Vigilai, Prasehanu Reed. Samana Nisat, Nisat, Jamokpi, Potaka Sagar Vigilai, Nini, to Tang Prote, Praman, Chi Bai, Cha, Bairoine. Ban Mokapi, Sarana, and Chopped Naparina Bata Bakloon, no put the cat, Jaff, Sakal Vigilai, Prese had read, Nibrak Nighty Duffy, Kamini, Champi Pona Pramni, the mean kind change your room, G at Tapare Pip, Ijadam, Munet Munken, Rodmontre Crossung, Tomakan and Sasna, Montre Sung, Room Jimui, Samana Nisat, Nisat, Jitra Rup Pognai. Prep Munet Jong Saint Jit, Jaff, Press a call with Jitika Rong. Put the cat's a call with July, press say, and read, man mean song like cat hair. Salmon at Nisat, Nisat Chanam Tibun, Knong Chanam Saksa, Pipon, the Boon, Pipon, the Pram, Nungtra Kapi, Sarana, Benchop, Tnap, Parnia, but Lur Agasa, Jamun Prabay, Nan mean protein about Jamun, Jet Sapramui. Knong no mean Salmon at Nisat, Nung Nisat, Jamun, Bayroy has Sapramui on. Natural room, Kapi, Sarana. Pray up, man mean. ប្រសាសន៍បន្តទៀតថាមុខវិជ្ជាដែលត្រូវយកមកការពារលើឯកទេសដូចជាទស្សនវិជ្ជាពុទ្ធសាសនាសង្គមវិជ្ជារដ្ឋបាលអប់រំគ្រប់គ្រងទូទៅអក្សរសាស្ត្រខ្មែរបរិស្ថានវិទ្យាសាស្ត្រភាសាបាលីសំស្ក្រឹតនិងភាសាអង់គ្លេសជាដើម ឯកណាមនិតមិនខិនបានមានប្រសាសន៍ថាការខិតខំរបស់ព្រះសង្ឃគ្រប់អង្គនេះគួរឲ្យកោតសរសើរណាស់ជាការច្នៃប្រឌិតខ្ពស់ចុកចិត្តទុកដាក់គោរពសិក្ខាបទបានល្អ ព្រះសង្ឃដែលបានសិក្សានៅពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជមួយចំនួនកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយព្រះពុទ្ធសាសនាតាមរយៈការផ្សព្វផ្សាយព្រះពុទ្ធសាសនាផ្សារភ្ជាប់និងសង្គមដូច្នេះសូមឲ្យការការពារសារណៈថ្ងៃនេះទទួលបានលទ្ធផលត្រចះត្រចង់ដើម្បីយកចំណេះដឹងដែលចាប់ពិតប្រកបមកបំរើជាតិមាតុភូមិនិងបន្តវេនដល់ក្មេងជំនាន់ក្រោយទៀត ចាឃើញថាជាមួយនឹងវិស័យព្រះពុទ្ធសាសនារបស់យើងចាក៏មានការរីកចម្រើនដើរទន្ទឹមគ្នាជាមួយនឹងវិស័យពុទ្ធចក្រចាហើយជាមួយនោះព្រះសង្ឃក៏ចូលរួមចំណែកចាយ៉ាងធំធេងក្នុងការអប់រំក៏ដូចជាការផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាដល់ពុទ្ធបរិស័ទជាមួយនោះព្រះសង្ឃក៏ចូលរួមផងដែរជាមួយនឹងការផ្សព្វផ្សាយចានៅច្បាប់ចរាចរណ៍ចាក៏ឡងមកយើងឃើញហើយជាមួយនឹងការច្បាប់ចរាចរណ៍ហ្នឹងសូមឲ្យបងប្អូនជាប្រវត្តចា
ទៅនឹងពុទ្ធសាសនាទៅដល់ពុទ្ធបរិស័ទក៏ដូចជាបងប្អូនជាពិសេសបងប្អូនដែលបានកំពុងតែសិក្សាហើយក្នុងនោះមាននាងខ្ញុំធ្លាប់សិក្សាជាមួយព្រះសង្ឃដែរនៅសាកលវិទ្យាល័យណាចាព្រះអង្គក៏តែងតែផ្ដល់នៅដំបូងមានល្អល្អជាច្រើនសម្រាប់និស្សិតដែលនៅក្នុងថ្នាក់រៀនជាមួយគ្នាអញ្ចឹងគឺមានន័យថាយើងមានមោទនភាពដែលព្រះសង្ឃចាស់ចូលរួមចំណែកក្នុងការអប់រំនៅដំបូងមានល្អល្អនេះចា៎គេថាធម៌បាសនាគឺធម៌អប់រំចិត្តណាធម៌អប់រំចិត្តចា៎អរគុណច្រើនចា៎នេះខ្ញុំបាទឥឡូវនេះយើងអត់ទាន់កលិចតែប្រាថ្នាឆ្ងាយទេបាទយើងនិយាយអំពី